បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះហេតុធូរចេញទៅមើលគូមកក្រោលបាទមកក្រោលគាត់មិនច្រើនទេហ៊ុនបាទមានតែ8ក្បាលទេបាទមានតែ8ក្បាលលក់បើហើយទាំងអស់ប្រដយបាទឈប់ចិញ្ចឹមបាទក៏លក់ទៅថៃបាទគូគាត់ផែនល្អៗណាស់បងប្អូនអើយបាទផែនល្អៗមែនទេបាទមេនេះផើម4ខែនេះហើយបន្តមកទៀតមីកំមុំមីមីកូនយទៅរាប់ទាំងអស់វា8ក្បាលបាទត្រាប់ទាំងអស់8ក្បាលបាទគាត់ស្កលហេតុធូរតាមរយៈការ live តាម Facebook ដែរនិយាយតាម Facebook នឹងក៏ជួយឲ្យបងប្អូនបានស្កលគ្នាច្រើននៅឆ្ងាយឆ្ងាយពីគ្នាមិនដែលទៅដាក់លេខដាក់អីជួបមួយគ្នាផងក៏ស្កលយើងតាមទូរស័ព្ទទៅក៏តាក់ទងហៅទៅមកបាទគូក៏ល្អល្អណាស់បាទសាក់មីផើមនេះផើម8ខែផើមជិតកើតដែរប៉ុន្តែត្រូវថ្លៃលក់ហេតុធូរទិញមកលក់ចែកតតបងប្អូនទៅអស់ហើយបាទនេះគូក៏យើងតោងនិយាយថ្លៃមួយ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 ត្រូវទាំងអស់ប្រហែលបាទនេះបាទក៏លក់បើហើយលក់ឈប់ចិញ្ចឹមដំបូងក៏ថាលក់តែ6ទេទុកមេមួយគូនមួយនេះមេមេគូនមេមេនេះមេផើមតែគូនមេមួយទៀតដល់ពេលខ្ញុំឲ្យឡានទៅយោទៅគាត់ក៏ទេមកជិះថាំងលក់បើហើយទៅខ្ញុំទុកទុកតែទុកមួយដែរអញ្ចឹងក៏លក់បើហើយមកឲ្យគូនចៅដឹកមកទាំងអស់ប្រហែលបាទដាក់ឡានមួយដាក់ឡមកមួយអស់ប្រហែលគូ8ក្បាលណាបាទអញ្ចឹងបងប្អូនត្រូវការលក់ត្រូវការលុយភ្លាមភ្លាមនេះគាត់នេះលក់ភ្លាមដឹកភ្លាមចាយលុយភ្លាមភ្លាម100បាទហេតុធូរទិញស្រួលស្រួលអញ្ចឹងបងប្អូនត្រូវការលក់ភ្លាមភ្លាមត្រូវការលុយភ្លាមភ្លាមអីបាទតេតទៅមកបាទទិញភ្លាមចាយលុយភ្លាមភ្លាមដឹកភ្លាមភ្លាមរយគូនេះគឺអត់មានផ្ញើមកមួយថ្ងៃណាបើថាទិញភ្លាមគឺឲ្យឡានឲ្យលមកទៅជូនយកមកភ្លាមភ្លាមចាយលុយសុទ្ធសុទ្ធ100មកណាបាទអញ្ចឹងមិនថាហេតុធូរទិញស្រួលស្រួលបងប្អូនត្រូវការលុយត្រូវការកាក់បន្ទាន់នេះបាទតេតទៅមកបាទគឺថាទិញឲ្យភ្លាមដឹកឲ្យភ្លាមឲ្យលុយភ្លាមភ្លាមរយអត់មានផ្ញើយូរទេបាទលើកលែងតែយប់បលប់ឬក៏តែឆ្ងាយទៅបន្ទាន់នេះណាបើថានៅពេលវេលាខុសគ្នាដីត្រឹម40 50គីឡូដីនោះហេតុធូរដឹកឲ្យភ្លាមភ្លាមរយបាទទិញភ្លាមដឹកភ្លាមរយបាទអញ្ចឹងបងប្រុសគាត់លក់បើហើយហើយលក់ឈប់ចិញ្ចឹមហើយបាទគាត់លក់ទៅធ្វើការនៅក្រៅប្រទេសហើយបាទនេះអញ្ចឹងបងប្អូនត្រូវការលក់ត្រូវការដូរទៅទៅមកបាទហេតុធូរទិញស្រួលលក់ស្រួលបងណាបាទទិញស្រួលស្រួលទិញភ្លាមចាយលុយភ្លាមដឹកភ្លាមភ្លាមបាទបន្តមកទៀតអីបងប្រុសម្នាក់ទៀតនៅខាងនៃមិត្តបាទតេតតូនទៅមើលឲ្យទៅមើលគោគាត់10ក្បាលអញ្ចឹងយើងកាត់តាមផ្លូវនេះចេញពីត្រាក់ថ្មីទៅនេះខ្ញុំគោទិញបានវិញនៅខាងភូមិត្រាក់ថ្មីបាទបងប្អូនស្គាល់ហើយខាងបលាំងតាគង់ត្រាក់ថ្មីចេញទៅខាងពុទ្ធសតនោះបាទគឺថាហេតុធូរមិនដែលបានទៅដល់ដល់នេះតែនោះបាទដោយសារបងប្អូនស្គាល់តាមរយៈការ live អញ្ចឹងទៅតេតតូនទៅបាទយើងចេញទៅមើលទៅបងប្អូនណាបាទនេះជីបន្ទូចេញទៅបាទពីអ្នកបងប្អូនថាកាត់ដប់កាត់ប្រៃមកណាបាទកាត់ដប់កាត់ប្រៃទៅឲ្យតែថាបងប្អូនហៅបាទឡានតុំរួចម៉ូតូតុំរួចខៃអាញ់តោហើយបើថាភកភ្លៀងខ្លាំងយើងតុំរួចឡានទៅទៀតអញ្ចឹងទៅថាឲ្យតែថាហៅគឺថាអត់ខ្ជិលទេបាទហេតុធូរថាដើរទិញរហូតមកណាបាទដើរទិញរហូតមិនថាបងប្អូនហៅចិត្តហៅឆ្ងាយទេឲ្យថានៅត្រឹមអីខាងទៅមកខេត្តបទីបញ្ជ័យប្រយមកខេត្តបទីបញ្ជ័យនេះបាទមកខេត្តទៅត្រឹមត្រុកថ្មពួកមកខេះមកខាងប៉ោយប៉ែតខាងអីមកពុទ្ធសតអូបីចិននេះថាអូខេត្តទីបញ្ជ័យទៅមកហើយនឹងបាត់ដំបងផងដែរបាទបាត់ដំបងផងដែរបាត់ដំបងត្រឹមក្រុងបាត់ដំបងមកបាទមកកង្វាត់មកតាមទៅមកពីក្រុងបាត់ដំបងមកក្រុងសរៃសុភ័ណ្ឌហ្នឹងពីទីក្រុងបាត់ដំបងមកទីក្រុងអីទីបញ្ជ័យហ្នឹងខាងទីក្រុងអីសរៃសុភ័ណ្ឌហ្នឹងបាទពីខេត្តហ្នឹងគឺតាកទៅមកបាទហេតុធូរទៅមើលជូនរយបាទបាត់ដំបងយទៅបានទៅក្រុងដែរបាទអត់ដែរបានទៅដល់មុខដល់គឺកឡោទេតែក្នុងឆ្ងាយឆ្ងាយតែបើថាធ្វើមកជុំវិញកវែលក្រុងហ្នឹងបាទតែទៅមកបាទតែទៅមកហេតុធូរទៅមើលជូនរយថ្ងៃណានោះទៅដល់ថ្ងៃណានៅស្អីស្វាយសស្វាយគេដែរណាបាទបាទនេះចឹងទៅទៅហើយកាត់ដប់កាត់ប្រៃផ្លូវយ៉ាប់ផ្លូវស្រួលក៏ចេញទៅណាហើយថាបងប្អូនហៅទៅមើលគោគាត់ថាទៅបាទទៅជូនណាបើតែអ្នកខេតទាំងឆ្ងាយឆ្ងាយទេគេថាអាចផ្ញើជារូបភាពមកមើលមកកលេចមកដូចបងប្រុសនៅខាងត្រាក់ថ្មីមិញគេផ្ញើរូបថតមកយើងមើលទៅវាឃើញតែសំរុំនឹងតម្លៃគេកាត់តម្លៃមកសំរុំយើងក៏ចេញទៅមើលភ្លាមភ្លាមបាទហេតុថាឲ្យតែមើលទៅឃើញថាគួរសំនឹងយកជូនមកយកជូនឲ្យតម្លៃអត់ចោចចាចឹងនេះចុះតិចគេកាត់មកមុំយើងក៏ចោចចាមុំណាបាទ
ហើយចង់បង្ហាញបងប្អូននេះផតផ្លោអីថាតើអ្នកណាតើស្រុកខ្មែរមកដាក់វិវត្តអភិវឌ្ឍន៍ណាបងអើយនេះឃើញផ្លោហើយមិនមានតែកន្លែងនេះគ្រប់កន្លែងថាផ្លោធំធំហ៎ផ្លោជិះតាមផ្លោដល់ហើយបងកសាងពីមួយថ្ងៃទៅមួយថ្ងៃបើអ្នកមិនដែលដើរនៅតែនឹងទេអត់ដែលដឹងថាស្រុកខ្មែរអភិវឌ្ឍន៍ប៉ុណ្ណាទេប៉ុន្តែយើងនិយាយទៅថាខ្លាចប៉ះពាល់ឲ្យប៉ុណ្ណាសំខាន់គឺអភិវឌ្ឍន៍មានមកនេះគ្រប់កន្លែងខ្ញុំដើរជិះទិញគូឃើញផ្លោធំធំខ្ពស់ខ្ពស់ល្អល្អដែរបាទបងប្អូនបានដើរឆ្ងាយឆ្ងាយខ្ញុំមិនដឹងឃើញថាគឺកសាងរហូតដល់បាទកសាងគ្រប់កន្លែងមកកសាងប៉ុន្តែតិចច្រើនយើងអាចថាអ្នកដើរបានដឹងបានឃើញណាបាទនេះបាទហើយនេះគឺតោដល់ប៉ុន្តែគេកសាងខាងទៅគេមានកិច្ចការវិញមិនដឹងទេប៉ុន្តែគេដឹងឃើញថាកសាងផ្លូវឆ្នាំនេះគេថាផ្លូវដូចខាងស៊ើវិញធ្វើ4 5ខ្សែទៅខាងទៅខាងនេះទៅភូមិផ្សេងផ្សេងគឺខ្ញុំដើរជួបធ្វើផ្លូវថ្មីច្រើនច្រើនណាធ្វើច្រើនដែរខ្លះក៏គ្រោះទៅខ្លះក៏បេតុងទៅបាទអពរនេះមួយម៉ៃខុងអេសកាកាយអូដល់ដីនេះគេកន្លែងកាយនេះមិនតិចហត់តាមិនតិចហត់តានេះបាទជូនចេញរឹបលៀនសែនឡានសែនលៀនឡានឯងជូនចេញមើលកំពុងមើលក្លុកមិនតូចទេក្លុកធំណាស់បាទមួយខ្ញុំបើកបន្ទូលឡើងប្រហែលនាទីមិនទាន់ចង់ផត់ផងគេកន្លែងកាយហ្នឹងណាបាទចូលរឹបប៉ុន្មានម៉ែត្រណាបាទនេះធំមែនទែនកាយបើជាកាយធ្វើផ្លូវធ្វើអីណៃមែនណាបាទនេះអានេះផ្លូវឈ្មោះមកខាងនេះបន្តមកទៀតមកដល់កន្លែងគោគាត់ហ៎បាទគាត់ហៅមើលគោដល់ក្បាលខ្ញុំស្មានតែគោគាត់ប្រភេទគោខ្មែរគាត់អីធម្មតានេះជាប្រភេទគោថៃហ៎បាទគាត់ទិញគោគាត់តែទិញគោដែរអ្នកខាក់ទិញពីខាងថៃមកតាមផ្សារថៃមកយកមកលក់ហ៎ខ្ញុំស្មានលក់គោខ្មែរគាត់យើងធម្មតានៅពេលដល់គោថៃគោថៃបើខ្ញុំទៅទិញកន្លែងគាត់បានដែរបងអើយថៃហ៎បើខ្ញុំធ្លាប់ឡើងទិញគោថៃច្រើនណាអនុតាវរីទិញគោនៅថៃចឹងទៅមើលមកខ្ញុំមើលរូបភាពខ្ញុំមកបាទនេះសកម្មភាពអីយូគោពីថៃមកណាយូទាំងភួងទាំងភួងបាទមានទិញ1 2បាទទិញមកច្រើនច្រើនណាតែយ៉ាងឡូវយើងឆ្លាក់រោហើយដល់ថាគោឡូវធាក់ថ្លៃបាទនេះយូមកទាំងយីដុបយីដុបបាទគោថៃចូលទិញណាបាទតែពេលឡូវគោវាធាក់ថ្លៃទៅគោថៃឡើងរោស៊ីរឿងតឹងពេកបាទឡូវក៏ខ្ញុំហេធូបាទចាប់ដើមរោស៊ីគោខ្មែរវិញតិតតតតទៅណាបាទកាលតែមកគោថៃរោស្រួលដល់មកអើយរោស្រួលណាបាទចេះទៅទស្សនាចេះទស្សនាបានលុយបាទទាំងសែនទាំងសែនតែឡូវវារោតកោខ្មែរបានចំឆ្នាំនេះឥឡូវនេះសកម្មភាពគូខ្មែរឥឡូវវាបានតិចតតសាគូហាងឈៀងចុះថោកបាទដល់ពេលនេះគាត់ហាងតែមើលស្មានគាត់លក់គូខ្មែរបាទដល់ពេលនេះគាត់លក់គូថៃពេលគាត់ថាប្រដៅអូខ្ញុំធ្លាប់ទៅទិញដែរព្រោះឥឡូវនេះវាពិបាករកតិចគូថៃបើថាគាត់អ្នកកាប់ទៅខាងប៉ោយប៉ែតគេថាកាប់បានហើយគេថាខាងនោះគេមានផ្សារទីផ្សារធំបាទកាត់លក់កាប់លក់អស់តែសម្រាប់វាធូរខាងនេះទីផ្សារតូចតាចទេឥឡូវនេះបាទកាត់តែកូនគូមួយកូនគូដុតមួយលក់មិនចង់អស់បាទអ្នកកាប់តាំងខាងស៊ឺហ្នឹងណាពេលចាស់ហេតុទូទិញមកបានយកឡាយលក់ចិញ្ចឹមប្រភេទគូចិញ្ចឹមគូអីទេបាទថាគូក៏លក់កាប់សាច់អត់ហេតុទូអត់សោះដោតទិញទេបាទនេះប្រភេទគូនបាគូនអីចឹងបាទនេះគេថាឡាយបិទតកាឡាយត្រូវថ្លៃព្រាមណាបាទដងកផែនផ្លែបូកឆ្អឹងឯងល្អថាហេតុទូទិញមកទុកឡាយចិញ្ចឹមបងប្អូនណាអញ្ចឹងបងប្អូនមានគូល្អល្អគូស្អាតស្អាតបាទតេតទៅហេតុទូមកបាទតេតទៅមកបាទគូល្អល្អទិញតម្លៃលើគីឡូណាទិញតម្លៃលើគីឡូជូនណាបាទគូនេះបិទតកាឡាយត្រូវថ្លៃឡើងល្មកចេញទៅព្រាមបាទបានទៅខាងបងប្រុសនៅខាងឯស្វាជែកបាទដឹកដល់ទេសកាត់ហើយបាទបានលុយបានអីមកអស់ហើយបាទសម្រាប់គេអ្នកទិញគឺគេអត់មានចាំតែខមមិនសួរអញ្ចឹងសួរចាំទេបងប្អូនពីច្រើនខ្លះអ្នកខមមិនសួរខ្ញុំ10 20ដងមិនទាន់ទិញគោខ្ញុំបានមួយផងប៉ុន្តែបើអ្នកទិញពិតប្រាកដគេទេមកពុបយក100មកណាបាទនេះអាឡៃដឹកមកបាន2ក្បាលទេបាន2ក្បាលមកគេយកមកថាអូធូរអើយជ្រេមកើតទេអត់ដូចមិនបានច្រេញទេអាមើលមើលខ្ញុំមើលទៅក៏កាត់បានទេបងគោវាទិញមកថ្លៃហ៎បាទកាត់មកថ្លៃអញ្ចឹងឲ្យវាលក់ខ្លួនវាទៅបាទលក់ខ្លួនវាទៅយើងកាត់ទៅទៀតវាកាន់តែតាំងចែកគ្នាវាមិនបានចំណេញណាបាទបងប្អូនខ្ញុំស្រួលណាស់បាទអ្នកណាទិញបានសួរគ្នាចែកគ្នាបានអ្នកតិចតិចម្ដងបងខ្ញុំកាត់ពីខ្ញុំទៅខ្ញុំកាត់ពីបងខ្ញុំទៅអាឡៃកាត់ពីខ្ញុំទៅខ្ញុំកាត់ពីវាទៅកាត់ទៅកាត់មកទៅហ្មិច
ឲ្យថាបានចំណូលម្ដងមួយចំណូលទាំងគ្រួសារបាទចែកគ្នាមានតិចមានតិចម្ដងបាទនេះគ្រួសារខ្ញុំតែចំណូលបានអាឡៃក៏បានខ្ញុំក៏បានបងខ្ញុំក៏បានបងអូនថ្លៃខ្ញុំក៏បានបងថ្លៃខ្ញុំក៏បានចំណូលមកគ្រួសារមកពូជថាបានទាំងអស់គ្នាបាទបាទបើបានតិចបានរៀងខ្លួនក្រិនមកប៉ះណាទៅតិចមិនបានទេណាតិចបានមួយក៏កាត់ចែកគ្នាតិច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 បាទបាទអញ្ចឹងឯងថ្មីកាងាររូស៊ីចែកគ្នារស់ទាំងអស់គ្នាបាទបាទបងប្អូនខ្ញុំស្រឡាញ់កឹមត្រូគ្នាទៅវិញទៅមកបាទបាទនេះថាបងថ្លៃបងអូនថ្លៃបងប្អូនចំនួនមួយអីបាទថារូស៊ីអញ្ចឹងឯងចេះចែកម្លេចគ្នាបាទចែកម្លេចគ្នាបាទទីផ្សារមានពួកយើងនេះតារៀបចំទាំងអស់គ្នាណាបាទនេះបាទនេះបន្តមកថាអូនឹងថ្លៃហ្នឹងឲ្យវាយកដាក់ផ្ទះវាទៅមកនោះទីអាឡៃខ្នោះបាទនេះហើយឥឡូវគោខ្ញុំមកដល់ហើយបាទគោទិញមកក្រលហ្នឹងបាទ8ក្បាលហ្នឹងបាទមកលម៉ូម៉ូតូហើយនឹងម៉ាឡានបាទហើយនេះខ្ញុំកាត់គោឲ្យបងខ្ញុំមកនេះកាត់ឲ្យបងខ្ញុំបានបានមក1 4ក្បាលបាន4ក្បាលនេះដឹកទៅមួយសិនបាទទៅមួយសិនទីទឹកកុំយក3ទៀតដល់ថាគោទៅមកដល់បាទបងប្អូនខ្ញុំចេះចែកគ្នាទៅវិញទៅមកទៅថ្ងៃណាខ្ញុំអត់មានគោខ្ញុំទៅយកវាកាត់មកលក់ថ្ងៃណាកាត់ខ្វះគោក៏សុំចែកខ្ញុំខ្លះទៅអញ្ចឹងណាបងប្អូនយើងចែកគ្នាម្នាក់តិចម្នាក់តិចទៅបាទចំណេញ400 500ទៅបាទតតគ្នាទៅណាបាទធ្វើមិនទេកាងាររូស៊ីបាទនេះអូមកទៅកង់ឡានមកកង់ឡានក្នុងទូចអានេះអាប្រូឡានក្រៅអាធំអាធំប្រូឡានចាំមើលគោឲ្យគោដួលគោអីហើយអាតកង់ឡាននេះប៉ប៉ុនគោដៃនេះបាទប៉ប៉ុននេះចេះបើកឡានដឹកគោអីមិនដឹងបាទអញ្ចឹងអ្នកខាងសុកសឿបកែបកែរូស៊ីណាមុនបាទហើយអាអ្នកដឹកគោនេះក៏អ៊ូម៉ែវាអ្នកទិញគោដូចគ្នាបាទអ្នកទិញគោដូចគ្នាណាធ្លាក់គោចុះគោមកណាបាទអញ្ចឹងថាមានអីទេខាងនេះបងថ្លៃខ្ញុំពងចេញលម៉ូតទៅយកគោហ៎បងថ្លៃខ្ញុំនេះប្រពន្ធក៏ទៅជបងខ្ញុំបង្កើតនេះឈ្មោះមិនថងបាទនេះបងប្អូនអ្នកក្លឹបត្រីចាស់ស្កលក៏រូស៊ីតាំងពីដើមចាស់ពីអើយមកនេះមិនថងនេះបាទដូចបងខ្ញុំបងប្រុសទីមួយខ្ញុំនោះខ្ញុំឯនេះតាមរូស៊ីក្រោយក៏ទេបើក៏នេះចាស់ហើយខ្លាខ្លាចាស់នេះបាទនេះគាត់ទៅពីដើមមកនេះបាទរូតាំងអាសាំងតែវិបត្តិអីទៅគ្រួសារខ្ញុំរូតែទីអត់អត់គ្នាណាញ់បាទតាមតាឡូវតាមានឡានមានអីជីខ្លះទៅគ្រប់គ្នានឹងកាលពីមុនសោះបាត់អីទៅបាទនេះហើយនេះបងប្រុសទីមួយខ្ញុំបងនេះគាត់ថាកាត់ឡើងតំពេញបាទអ្នកប្រមូលគោពីបងពីប្អូននឹងតាឡើងតំពេញបាទនេះកាត់បាទឡានធំផងឯងផងដឹកទៅផងផងកិនជូនច្រើនណាស់បាទបាទថ្មីកាងាររូស៊ីវិញអញ្ចឹងអញថ្ងៃណាខ្ញុំអត់ខ្ញុំចែកបិកាត់ទៅហើយនេះមិញខ្ញុំនេះមិញខ្ញុំគឺកាប់នៅស្វាយទៅជប៉ុនពូខ្ញុំពូខ្ញុំបកើតណាបាទនេះមិញហៅមិញថ្លៃបាទដល់កាប់នៅស្វាយនៅផ្សារថ្មីផ្សារហុយលេងថ្មីនៅស្វាយបាទនេះបងប្រុសខ្ញុំអញ្ចឹងបងប្អូនខ្ញុំមកទាំងអស់គ្នាណាញ់ថារូស៊ីគោទាំងអស់មិនថាបងប្អូនបកើតបងប្អូនជំនូនមួយទេបាទហើយនេះនឹងធឿននេះបាទដែលថាឈ្មោះគាត់ HTTT ហ្នឹង Facebook គាត់ហ្នឹងបាទត្រូវជិះបងចំនួនមួយខ្ញុំបង្កើតបាទម្ដាយកើតនឹងឪពុកខ្ញុំគឺថាត្រីបងប្អូនបង្កើតណានិយាយទៅគឺថាតារោស៊ីសបងប្អូនបងប្អូនចំនួនមួយបងប្អូនបង្កើតអស់ម្នាក់សឿគ្មានណាអត់មានបងប្អូននេះអ្នកសឿគឺអស់តែបងប្អូននេះទូទាំងណាចាំ10 20នេះអស់រោស៊ីគោទិញគោលក់គោនេះណាបាទការងារមានអីទេមិនយើងមិនមានការងារអីផ្សេងមិនសូវមានស្រែស្រយធ្វើច្រើនដូចគេគឺទីចេះតារោស៊ីទិញលក់គោនេះណាបាទនេះបាទទិញលក់គោនេះបងខ្ញុំនេះបាទអានេះក៏ដឹកទៅមកជើងសិនបាទដឹកទៅមកជើងសិនតិចតិចក៏មកយកមកជើងទៀតដែរបាទនេះក៏យកពីខ្ញុំទៅមួយសិនហើយយកទៅពីអាឡៃទៅមួយទៀតបាទនេះប្រពន្ធគាត់នេះត្រូវបងថ្លៃខ្ញុំនេះបាទឃើញតែស្រីទេមើលណាបាទឡានបើកឲ្យដូចជុះមិនឡានថាលេខដៃលីអូតូហើយឡានមិនថាអាឡានតូចឡានធំអា5តោនក៏គាត់បើកដែរឡានដាំដកគោណាបាទនេះតែសើគាត់បើកជំនាញមិនចេះខ្លាចណាបាទនេះជំនាញចេះគ្រប់សពបែបយ៉ាងហើយនិយាយទៅខ្លះគ្រួសារខ្ញុំនិយាយឲ្យបាទមកបានឃើញហើយបាទជីវិតអានេះគឺថាយើងថតនេះថតជាអនុស្សាវរីយ៍ទៅថាដល់ពេលយើងចាស់4 10ឆ្នាំទៀតទៅយើងឃើញរូបយើងនៅក្មេងៗហ្នឹងណាបាទនៅក្មេងៗណានេះជាពិសេសពេលយើងកាត់តាកាត់យាយគេណាបាទកាត់តាកាត់យាយគេតែនៅក្មេងៗបាទឃើញរូបភាពយើងនៅអាយុប្រេះប្រេះឆ្នាំប្រេះប្រេះទៅបាទអញ្ចឹងគាត់ថាវាមានអារម្មណ៍ថាស
សប្បាយយ៉ាងដែរដូចកាលពីសម័យបុរាណគេមិនមានរូបថតមិនមានវីដេអូឲ្យមើលទេសោកស្ដាយមែនទែនបានគេរូបខ្លួនឲ្យទៅតូចទេបងណាបាទនេះតែឥឡូវនេះស្រួលហ៎មានប្រព័ន្ធអ៊ីនធឺណិតយើងផុសចូលទុកចោលក្នុងអ៊ីនធឺណិតទៅអធិបតនាទេបាទលើកលែងតែភពលោកអលីបាទថាมันបាត់ទេគឺថានៅតែមានហើយនេះបងខ្ញុំបាត់បងគេបងអស់បងទី1បងបាទបាទបន្តមកបងស្រីខ្ញុំបន្តមកខ្ញុំនៅខ្ញុំកូនទី3បាទការងាររូស៊ីមកចែកលេខគ្នាម្នាក់បន្តិចម្នាក់បន្តិចដែរបងប្អូនណាបាទនេះបងប្អូនបានឃើញកុំភ្លេចជួយ like ជួយ share វីដេអូផងបាទហេតុទូទទួលទិញម៉ៅគូទាំងក្រោលទាំងក្រោលដែរដូចហេតុទូបានបញ្ជាក់យ៉ាងថាបងប្អូនលក់ឲ្យចាមបានគូល្អល្អសម្រាប់គូល្អល្អបើថាគូកលោយើងមិនហ៊ានថាហ៊ានទិញលើគេទេតែសម្រាប់គូចាំវិញបងប្អូនណាបើថាបងប្អូនត្រូវការលក់ឲ្យចាម10000ទេហេតុទូហ៊ានដល់10000តម្លៃលើចាម1000ណាសម្រាប់គូស្អាតស្អាតមិនថាមេមិនថាឈ្មោះទេឲ្យតែផែនស្អាតនេះផែនក្បាច់ក្បាច់ក្បាលក្តងក្តងចឹងមកបាទតម្លៃគឺថាហ៊ានលើចាមទៀតចាមហ៊ានបណ្ណាយើងហ៊ានលើចាមទៅទៀតដោយសារអីដោយសារតែយើងទិញមកតម្រូវលក់ចិច្ចបងប្អូនចាំគឺថាទិញលើចាម1000ទៀតទៅលក់ឲ្យបងប្អូនទៅវិញចរិញ1000លើទៅចឹងឯងបាទការងារថាដៃកណ្ដាលបាទឈ្មោះកណ្ដាលណាបាទនេះចឹងបងនេះបងជូនមួយខ្ញុំនេះបាទហើយនេះអាឡៃហ្នឹងគេទៅឲ្យតែពេលឡើងគោពេលចុះគោពេលគោជួបគោដាច់គោរួចអីគឺថាមានមុខអាឡៃរហូតហើយបាទប្រើគ្នាខ្ញុំនិយាយគេថាហឺគេថាសបាយគេថាដេញអត់អត់មានទាញឡើងគេថាហឺហឺដាក់ឲ្យមកជើងលេងអាមែអាបាល់យូបាទនេះបាទឲ្យមាននេះគឺអូស្ទីញខំប្រឹងទេគេឡើងនឹកឡើងទាញឡើងអញ្ចឹងគេថាមានការងារងាររវល់អីគេថាមានមុខអាឡៃរហូតអាឡៃបងអូនខ្ញុំនេះគេថាពឹងពាក់វាស្រួលដល់មនុស្សមិនថាការចាងងារអីតិចតូចធំអីពឹងពាក់គឺបានបាទកាលពីខ្ញុំមិនទាន់ចេះរូស៊ីគូអត់លយអត់កាក់ចាយក៏វានេះឲ្យខ្ញុំចាយព្រោះវានេះរូស៊ីគូមុនខ្ញុំបាទខ្ញុំទៅរៀនរស់វាទេអានេះកូនតែដូចគ្រូតាខ្ញុំហ្នឹងគ្រូតានេះបង្ហាត់បង្ហាញខ្ញុំហើយបាទដូចបងប្រុសខ្ញុំក៏រៀនដោយសារតាវាដែរបាទតែអ្នករៀនរូស៊ីក្រោយអាឡៃរូស៊ីមុនគេបងអស់បាទមករូស៊ីតាគោតែមិនវាអត់មានចេះរូស៊ីវាចេះតាគោចេះតាគោតែវារៀនពេញរៀនពេញវាបង្ហាត់ពួកខ្ញុំដែរអញ្ចឹងបាទបានគុណវានេះជួយបង្ហាត់បង្ហាត់បង្ហាញខ្ញុំមកអាឡៃបងប្អូនខ្ញុំហ្នឹងតែបងប្អូនបង្កើតបន្តទៅខ្ញុំទៅបាទគ្រូសាខ្ញុំមាន7នេះអស់បាទចឹងមិនថានេះការងាររូស៊ីហើយតែសត្វតអ្នករូស៊ីទិញគោលក់គោទាំងអស់បងណាបាទអត់មានការងារអីផ្សេងទេបាទមានតែប៉ុណ្្នឹងបាទអរគុណច្រើនបាទ